ម្រាបសួរពុកម៉ែបងប្អូន25ខាត់ក្រុងបានម៉ូតថ្មីទៀតហើយពុកម៉ែបងប្អូននេះគឺជាឡອດដែលរបស់បងប្រុសដែលកំពុងរត់ជាងបាទឲ្យទៅលឺជាងចម្លាក់ប្រមាណនេះគឺតាមដានរហូតជាងតាមដានចិត្ត3-4 ឆ្នាំហើយនរសម្រាប់ចិត្តឲ្យឡອດនេះគឺបោះបងគាត់បាទរបស់កំររបាទគឺគាត់រត់ជាងដែលមានទំនុកចិត្តមែនតែនបាទហើយមិនត្រឹមតែទំនុកចិត្តតែប៉ុណ្ណោះមួយមុខទេគឺឯកទេសបាទគឺជំនាញខាងស្រោបហ្មងពុកម៉ែបងប្អូនណាអញ្ចឹងពុកម៉ែបងប្អូន25ខេត្តក្រុងពុកម៉ែបងប្អូនដែលមានរបស់ចង់យកមកស្រោបបាទអឺនេះគឺកាក់អ៊ីតាលី 18K បាទដូចផ្លាទីនអញ្ចឹងពុកម៉ែបងប្អូនបាទតម្លៃធូរថ្លៃមែនតើសម្រាប់បងបងដែលរដូវកាលមាសឡើងថ្លៃបាទយើងកុំធ្វើបាទយើងមកមើលកាក់អ៊ីតាលីវិញយើងក្រូមេពាក់បានដូចគ្រឿងអលង្ការអញ្ចឹងពុកម៉ែបងប្អូនហើយមួយទៀតគឺប្រាក់អ៊ីតាលី 18K បាទហើយពុកម៉ែបងប្អូនដែលគាត់ចង់បានជាពេជ្រ GRA បាទតម្លៃធូរថ្លៃយើងពាក់ចូលសឹងថាគ្រប់លំដាប់កម្មវិធីបាទគឺយើងពាក់ទៅស្រស់ស្អាតណាស់ពុកម៉ែបងប្អូនបាទគឺពុកម៉ែបងប្អូនប្រើហើយគឺយើងអាចបាទយើងអាចក្រូមេវិញហើយយើងមិនចោលទេគឺយន់អសរខ្មែរយើងបាទអញ្ចឹងបងបងដែលគាត់ជួយអភិរក្សយន់ខ្មែរកំភ្លេចជាងចម្លាក់ប្រមាណនេះបាទខ្ញុំបាទក៏សូមអរគុណសូមជម្រាបលាបាទ។